โอเคថ្ងៃនេះយើងនឹងនិយាយអំពីរបៀបនៅក្នុងការ config computer ចំនួន2ជាមួយនឹង switch មួយដើម្បីឲ្យវាអាចស្គាល់គ្នាឲ្យវាអាចផ្ញើឯកសារឲ្យគ្នាបានអញ្ចឹងតើយើងត្រូវធ្វើម៉េចខ្លះដើម្បីឲ្យ computer ហ្នឹងគឺស្គាល់គ្នាអញ្ចឹងឥឡូវយើងធ្វើថ្មីមកគូថ្មីមកអូខេគឺយើងយក computer ចំនួន2 1 2បន្ទាប់មកយើងយក switch ណាចុចខ្លាញ់នេះមកតបមកទាញយកនេះ switch យក switch មកមកអូខេបន្ទាប់មកយើងយកភ្ជាប់ខ្សែបាទនេះគឺខ្សែទី3នេះចុចលើវាមកបន្ទាប់មកចុចលើ switch ជ្រើសយកយើងមាន port ពីលេខ1ដល់លេខ24អញ្ចឹងយកលេខប្រហែលក៏បានដែរដើម្បីឲ្យស្រួលមើលយកលេខ1មកហើយភ្ជាប់មកកាន់ computer យើងយក port fast internetចុចលើវាមកតបមកយើងភ្ជាប់ខ្សែមួយទៀតចុចលើ switch យក fast internet 0/2 ហើយយក port លេខ2មកដើម្បីឲ្យស្រួលមើលតបមកចុចលើ computer យក port fast internet មកលេខ0នេះព្រោះ port computer មានតែមួយនឹងឯងបាទតបមកអូខេcomputer ភ្ជាប់ជាមួយ switch គឺ automatic វាស្គាល់គ្នាហើយប៉ុន្តែដោយសារតែ computer វាអត់ទាន់មាន IP address អញ្ចឹងវាអត់អាចផ្ញើបញ្ជូនឯកសារគ្នាបាននេះអញ្ចឹងយើងត្រូវដាក់ IP address ឲ្យទៅ computer អញ្ចឹងយើងដាក់ខ្ញុំទៅសេបាននេះចុចខ្លាញ់មកដើម្បីយើងសេ comment លើវាមកខ្ញុំដាក់ IP ឲ្យវាគឺ 192.168.1.1/24 អានេះគ្រាន់តែខ្ញុំកំណត់ចំណាំទេអត់បីឲ្យស្រួលមើលបាទគឺនេះគឺ 192.168.1.2 អញ្ចឹងទៅ /24 អូខេអញ្ចឹងអានេះគ្រាន់តែជាកំណត់ចំណាំទេដើម្បីដាក់ IP address យើងចុចលើ computer ហ្នឹងមកចុចលើវាមកអូខេចុចអត់ដើរទេនេះចុចខ្លាញ់នេះដើម្បីបានសញ្ញាព្រួយមកវិញចុចលើវាមកតបមកចុចលើ computer តបមកយកកន្លែងនេះ desktop បន្ទាប់មកយកពាក្យថា IP configurationចុចលើវាមកតបមកនេះយើងដាក់វាជា static បាទយើងថាយវាមកយក static នឹងមកតបមកកន្លែង IP address នេះបាទមិញយើងដាក់192.168.1.1តបមកសាប់ net mask វាយើងមិនខ្វល់ទេគឺវាមក auto ហើយអូខេអញ្ចឹងយើងបិទវាវិញមកហើយយើងដាក់ IP address ឲ្យ computer មួយនេះគឺ192.168.1.2ចឹងចុចលើ computer មក desktop ip configuration បន្ទាប់មកដាក់ ip ឲ្យវា 192.168.1.2 អូខេដាក់ចុចលើ submit មកមកវា auto ហើយអូខេដាក់ហើយហើយបិទមកឧបមាថាយើងចង់ ping យើងចង់ test មើល computer នេះស្គាល់ computer នេះអត់យើងចង់ test ពីភ្ជាប់ពីនេះមក computer មួយនេះចឹងយើងចុចលើ computer នេះមកចូលមកកន្លែង desktop មកយក command prompt ចុចលើវាមកបន្ទាប់មកយើងប្រើ keyword ping ping យើងចង់ ping ទៅណាឧបមាយើងចង់ ping មក computer នេះយើងចង់ test ជាមួយនឹង computer នេះអញ្ចឹងយើង YIP របស់វាមក 192.168.1.2 បាទដាក់ IP address ឲ្យវាមក ping មកកាន់ 192.168.1.2 អញ្ចឹងយើង enter មកទៅវាភ្ជាប់គ្នាស្គាល់គ្នាឬអត់អូខេអញ្ចឹងបើសិនជាវាចេញពាក្យថា reply reply from 192.168.1.2 នេះមានន័យថាវាស្គាល់គ្នាហើយប៉ុន្តែបើសិនជាវាចេញផ្សេងឧបមាថាខ្ញុំ ping ឧបមាថា ping IP ផ្សេងចុះដែលអត់មាននៅក្នុងហ្នឹងឧបមាថា 192.168.1.3 ចុះអញ្ចឹង IP ហ្នឹងអត់មាននៅក្នុង network របស់យើងទេអញ្ចឹងយើងសាក់ ping មកចេញអត់អូខេនេះកាលណាវាពេលដែលយើង ping ទៅវាចេញ request time out នេះមានន័យថាវាអត់ស្គាល់គ្នាទេប៉ុន្តែបើចេញ reply from ហើយ IP ដែលយើង ping ទៅនេះវាស្គាល់គ្នាហើយអូខេអញ្ចឹងមានន័យថា network របស់យើងត្រូវបានភ្ជាប់គ្នារីកលហើយហើយយើងចង់ផ្ញើ exam មកពី PC នេះមកកាន់ PC នេះគឺបាទអាចផ្ញើបានធម្មតាអូខេអញ្ចឹងមានន័យថា network របស់យើងត្រូវបានភ្ជាប់រីកលហើយ
จังวิดีโอนี้มีแต่บันดังเทศบาทสมอคุณ